មួយទៀតនោះគឺបាព័ត៌មានទាន់ហេតុការបាទអញ្ចឹងបងប្អូនខ្លះគាត់ឃើញអ្នកសារព័ត៌មានខ្លះគាត់ទៅសេព័ត៌មានគេថាគាត់ដាក់ content មួយថាឬក៏មនុយនៅក្នុង website របស់គាត់ថាព័ត៌មានទាន់ហេតុការឬក៏ដាក់ឈ្មោះ website របស់គាត់តែម្ដងគឺព័ត៌មានទាន់ហេតុការអីយ៉ាងទៅឈ្មោះកខអីយ៉ាងទៅបាទអញ្ចឹងព័ត៌មានទាន់ហេតុការជាព័ត៌មានឬក៏ព្រឹត្តិការណ៍ដែលកើតមានឡើងថ្មីថ្មីជាងគេបំផុតហើយស្ដែងចេញពីព្រឹត្តិការណ៍ដែលមានលក្ខណៈពិតជាក់ស្ដែងបាទនឹងថ្មីជាងគេនៅក្នុងសង្គមបាទអញ្ចឹងគឺជាព្រឹត្តិការណ៍ដែលកើតមានឡើងថ្មីជាងគេបំផុតបាទហើយជាព្រឹត្តិការណ៍ដែលកើតឡើងពិតជាក់ស្ដែងបាទមិនមានការប្រឌិតទេបាទអញ្ចឹងនេះគឺជាព័ត៌មានទាន់ហេតុការណ៍បាទដល់ចំណុចសំណួរមួយសំណួរដដែលសួរថាតើសារព័ត៌មានជាអ្វីចុះអ្វីទៅជាអ្វីទៅមិនមែនជាសារព័ត៌មានបាទអ្វីទៅជាសារព័ត៌មានហើយអ្វីជាពុំមែនជាសារព័ត៌មានកន្លែងនេះក៏សូមធ្វើឲ្យការសូមលោកស្រីបាទប្រិមិត្តកំពុងទស្សនានេះត្រូវចាប់អារម្មណ៍ដែរថាអ្វីទៅជាសារព័ត៌មានអ្វីទៅមិនមែនជាសារព័ត៌មានបាទកុំឲ្យពេលដែលទទួលបានដំណឹងឬក៏ពេលដែលទទួលបានអត្ថបទអីមួយដែលមាននៅក្នុងដៃតាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមដូចជា Facebook ដូចជា LINE ដូចជាផ្សេងៗគាត់ធ្វើការប្រតិកម្មដោយមិនបានវិភាគឬក៏មិនមានមូលដ្ឋានកំណត់ថាអូអានោះមិនមែនជាព័ត៌មានទេបាទវាគ្រាន់តែជាស្អីមួយបាទអញ្ចឹងអ្វីទៅអញ្ចឹងក្នុងនោះគឺបានបែងចែកជា4គេថា4វិស័យដែលក្នុងនេះខ្ញុំធ្វើការគូសបង្ហាញតាមរយៈបាទរូបភាពបាទបែបនេះបាទអញ្ចឹងខាងលើនេះគឺដាក់ថាការពិតបាទខាងក្រោមនេះការប្រឌិតបាទការប្រឌិតហើយវាមានការពិតដែរការពិតផងការប្រឌិតផងបាទចំណុចនេះគេដាក់គឺបាទគេថាប្រព័ន្ធសារគៈបាទធ្វើមិនសូវដិតទេនៅជ្រុងនេះដដែលគឺគេថាជ្រុងសារព័ត៌មានបាទសារព័ត៌មានទំនាក់ទំនងសាធារណៈណាជ្រុងខាងក្រោមនេះគឺជ្រុងកំសាន្ត
បាទនឹងជ្រុងនេះគេហៅថាការផ្សព្វផ្សាយបាទអញ្ចឹងបន្ទាត់មួយនេះគឺបន្ទាត់អ៊ីការិចណាបាទយើងឲ្យឈ្មោះថាអ៊ីការិចអញ្ចឹងទៅហើយបន្ទាត់ដេកនេះគេហៅថា x ត្រូវណា x អ៊ីការិចអញ្ចឹងណាអាឈរ x អញ្ចឹងណាអឺឈរអ៊ីការិចអញ្ចឹងណាបាទអញ្ចឹងបន្ទាត់ពីនេះកាត់គ្នាបានទៅជាបលាស់4ឬក៏អាចនិយាយថាជ្រុង4ជ្រុងទាំង4អញ្ចឹងជ្រុងទាំង4នេះវាគឺជាធាតនៃប្រព័ន្ធគេថាជាធាតនៃសារព័ត៌មានហ្នឹងបាទជាធាតនៃសារព័ត៌មានអញ្ចឹងសារព័ត៌មានយើងឃើញថាត្រូវមានលក្ខណៈ4នឹងចូលរួមចូលគ្នាលាយឡំជាមួយគ្នាបាទសារព័ត៌មានមានលក្ខណៈលាយឡំចូលគ្នាអញ្ចឹងសារព័ត៌មានមានលក្ខណៈលាយឡំចូលគ្នាបែបហ្នឹងមានន័យថាពីមានការពីមានព័ត៌មានពីមានជ្រុងទំនាក់ទំនងសាធារណៈពីមានជ្រុងនៃការផ្សព្វផ្សាយពីមានជ្រុងនៃការកំសាន្តហើយវាមានទាំងការពិតមានទាំងការប្រឌិតបូកជាមួយនឹងការពិតបាទអញ្ចឹងនៅក្នុងជ្រុងទាំងអស់នេះទាំង4នេះគឺត្រូវមានការទំនាក់ទំនងគ្នាអញ្ចឹងយើងសួរថាតម្លៃណាដែលជាសារព័ត៌មានចំណុចណាដែលមិនមែនជាសារព័ត៌មានអញ្ចឹងបើយើងគិតវិភាគទៅលើចំណុចព័ត៌មានសារព័ត៌មានមានន័យថាជាព័ត៌មានដែលសំខាន់មិនអញ្ចឹងណាជាព័ត៌មានដែលសំខាន់ជាព័ត៌មានដែលមានប្រយោជន៍បាទអញ្ចឹងបើជាព័ត៌មានដែលមានប្រយោជន៍ប្រកបណាជាព័ត៌មានដែលពិតណាការពិតណាសារព័ត៌មានបាទខ្ញុំសរសេរជ្រុងនោះខ្លាចបងប្អូនមើលអត់ឃើញសរសេរជ្រុងកន្លែងនឹងចុះបាទសារព័ត៌មានមានន័យថាវាមានការពិតមានថាបូកយ៉ាងឲ្យបូកណាចំណុចវាមានវត្តមានការពិតនៅក្នុងនឹងការពិតបូកលីឡំជាមួយនឹងការប្រឌិតបាទអញ្ចឹងអ្នកសារព័ត៌មានមួយចំនួនក៏គាត់សរសេរព័ត៌មានមកគាត់ក្នុងរូបភាពបែបហ្នឹងដែរបាទមានន័យថាការពិតបូកជាមួយនឹងការប្រឌិតប៉ុន្តែវាមានលក្ខណៈពិតបាទវាមានលក្ខណៈពិតបាទវាមានលក្ខណៈពិតនេះគឺជាព័ត៌មានពិតបាទព័ត៌មានមួយទៀតគឺព័ត៌មានមិនពិតណាអានេះមិនពិតដាក់ទៅមិនពិតអញ្ចឹងទៅបាទព័ត៌មានមិនពិតមានថាគាត់យកបាទវត្តមានវត្តមានការប្រឌិត
លីឡំជាមួយនឹងមិនពិតរឿងអត់ពិតទៀតមានថាលីឡំជាមួយនឹងរឿងមិនពិតបាទអញ្ចឹងនៅពេលដែលយើងឃើញជ្រុង4ជ្រុងមានថាជ្រុងខាងលើជ្រុងការពិតជ្រុងខាងក្រោមមានការពិតផងមានការប្រឌិតផងអញ្ចឹងបើសិនជាមានលក្ខណៈយើងឃើញថាព័ត៌មានមួយចំនួនដែលចេញមកក្នុងរូបភាពបែបនេះរូបភាពបែបមួយនេះបាទមានថាមិនពិតទាំងស្រុងបាទអត់ជាអត់ពិតទាំងស្រុងអញ្ចឹងព័ត៌មានដែលយើងយកជាការបានគឺព័ត៌មានដែលមានលក្ខណៈការពិតហើយវាអាចមានការប្រឌិតយើងហេតុនេះបានជាគាត់បានយើងសរសេរបែបនេះមិនមែនមានថាគោលការណ៍ព័ត៌មានគាត់ត្រូវលាជាមួយការប្រឌិតទេប៉ុន្តែយើងចាប់អារម្មណ៍ថាបច្ចុប្បន្ននេះគឺជ្រុងទាំង4នេះបាទជ្រុងទាំង4គឺនៅលាយឡំគ្នានឹងឯងបាទគឺនៅវិលជុំវិញហ្នឹងបាទអញ្ចឹងបើសិនជាយើងមើលឃើញមានចំណុច2ហ្នឹងដែលគាត់កំពុងតែធ្វើការងារទៅលើវិស័យព័ត៌មានអញ្ចឹងយើងសួរថាព័ត៌មានអ្វីជាព័ត៌មានអ្វីមិនមែនជាព័ត៌មានបើសិនជាមើលជ្រុងខាងនេះគឺតំណាក់តំណងសាធារណៈមានន័យថាសេចក្តីដំណាក់សេចក្តីជូនដំណឹងឬក៏ឯកសារបទដ្ឋានគតិយុត្តរបស់ក្រសួងមន្ទីរស្ថាប័នអង្គភាពមួយមិនមែនជាសារព័ត៌មានទេបាទមិនមែនជាសារព័ត៌មានទេវាជាឯកសារប្រកាសឬក៏ជាឯកសារបទដ្ឋានគតិយុត្តចែករំលែកទៅដល់អ្នកអានអ្នកមើលតែប៉ុណ្ណោះតែវាមិនត្រូវបានចាត់ចូលថាជាសារព័ត៌មានទេបាទអញ្ចឹងយើងត្រូវបែងចែកកន្លែងហ្នឹងហើយមានចំណុចទាំង4នេះយើងត្រូវធ្វើការអ្នកដែលអានអ្នកដែលមើលត្រូវមានការប្រុងប្រយ័ត្នមានន័យថាព័ត៌មានពិតនៅពេលដែលមានព័ត៌មានពិតប៉ុន្តែឆ្លងកាត់ប្រព័ន្ធផ្សព្វផ្សាយគេថាសារទូរគមនាគមន៍ប្រព័ន្ធសារគមនាគមន៍ហ្នឹងមាន Facebook បាទមាន YouTube មាន Twitter មាន LINE មានអីផ្សេងផ្សេងវាឆ្លងកាត់អនេះអដេកហ្នឹងឆ្លងកាត់ប្រព័ន្ធផ្សព្វផ្សាយហ្នឹងវាបំលែងទៅជាព័ត៌មានមួយចំនួនទៅជាព័ត៌មានមិនពិតវិញមានន័យថាអ្នកមើលយល់ច្រឡំបាទរឿងពិតខ្លះវាជាការពិតប៉ុន្តែយើងបែរជាមើលឃើញថារឿងហ្នឹងមិនមែនជាការពិតប៉ុន្តែរឿងខ្លះរឿងคล้ายคล้ายរឿងមិនពិតបាទរឿងមិនពិតពីក្រៅមានតែមិនពិតបាទឬក៏គេថាព័ត៌មានคล้ายបន្លំព័ត៌មានคล้ายคล้ายប៉ុន្តែនៅពេលដែលឆ្លងកាត់ការផ្សព្វផ្សាយអ្នកអានអ្នកមើលដោយសារខ្វះមូលដ្ឋាននៃការវិភាគទៅលើព័ត៌មានគាត់យល់ថាព័ត៌មានគឺជាព័ត៌មានពិតទៅវិញបាទកន្លែងហ្នឹងដែរធ្វើឲ្យសង្គមរបស់យើងមានបញ្ហានៅពេលដែលយើងឃើញមានការលីឡំជាមួយនឹងវិស័យទាំង4ហ្នឹងបាទហើយព័ត៌មានដែលពិតគឺឈរនៅលើអបាទនឹងឈរអដេកហ្នឹងមានន័យថានៅពេលដែលគាត់ចង់បានព័ត៌មានពិតគាត់ត្រូវមានប្រភពទី1ប្រភពខាងក្នុងបាទខាងក្នុងខាងក្នុង
រួមនឹងខាងក្រៅបាទខាងក្នុងរួមនឹងខាងក្រៅខាងក្នុងហ្នឹងមិនខ្លះខាងក្នុងហ្នឹងមានន័យថាយើងបានចោះទៅយកព័ត៌មានដល់ខ្លួនឯងឬក៏ដោយក្រុមការងារសាភ្នាក់ងារសាព័ត៌មានរបស់យើងនឹងខាងក្នុងអញ្ចឹងខាងក្រៅមានអីខ្លះខាងក្រៅយើងបានទៅទំនាក់ទំនងរកស្ថាប័នឯកព័ន្ធមានឯកសារបញ្ជាក់ទេទៅលើព័ត៌មានមួយហ្នឹងមានមន្ទីរណាចេញជាផ្លូវការនេះឬថាប្រកាសថាឧទាហរណ៍ថាព័ត៌មានចេញមកថាកាត់ភ្នំឲ្យលោកនេះលោកនោះយកទៅជីកថ្មជីកអីឧទាហរណ៍អញ្ចឹងនៅពេលឃើញព័ត៌មានផុសនៅក្នុង Facebook អញ្ចឹងយើងអ្នកដែលជាអ្នកយកព័ត៌មានយើងមិនមែនគ្រាន់តែឃើញអញ្ចឹងហើយ copy ចម្លងផាសយកទៅចែកចម្លែកក្នុង website របស់យើងយកទៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់យើងទេហើយប្រើសំណួរចុងក្រោយដាក់ថាតើពិតមែនទេឬក៏តាមព័ត៌មានគេបង្ហើបថាឡាគេធឺឬគេថាហ្នឹងតែយើងក្នុងនាមយើងជាអ្នកសរព័ត៌មានយើងសរសេរបែបហ្នឹងអញ្ចឹងវាអត់ត្រឹមត្រូវទេអញ្ចឹងយើងត្រូវតែរកប្រភពខាងក្នុងមើលថាឥឡូវយើងបានពី website ណាបាទបានពី website ណាណាប្រព័ន្ធមាននឹងមកហ្នឹងហើយបន្ទាប់មកយើងទៅរកឯកសារពាក់ព័ន្ធទៅរកស្ថាប័នពាក់ព័ន្ធមន្ទីរពាក់ព័ន្ធមន្ទីរជំនាញពាក់ព័ន្ធទៅសួរអាជ្ញាធរណាតំណាងសាធារណៈហ្នឹងទៅសួរអាជ្ញាធរទៅសួរមេភូមិមេឃុំតើព័ត៌មានបែបម៉េចដែរបាទអញ្ចឹងនៅពេលយើងឆ្លងកាត់បាទឆ្លងកាត់អមួយទៀតហ្នឹងគឺយើងដឹងការពិតហើយការប្រឌិតឬក៏ការពិតបាទបើការពិតយើងនឹងធ្វើការសរសេរឬក៏ធ្វើការផ្សព្វផ្សាយបន្ថែមលម្អិតតើរឿងនឹងវាប្រវត្តិទៅជាយ៉ាងណាបើមិនមែនការពិតទេយើងត្រូវធ្វើការដោយរបៀបម៉េចត្រូវបំភ្លឺព័ត៌មាននឹងបែបម៉េចទៅវិញបាទអញ្ចឹងនៅពេលដែលយើងដឹងពីខាងក្នុងនិងខាងក្រៅហើយនោះព័ត៌មានយើងមានលក្ខណៈយើងដឹងថាព័ត៌មានពិតឬក៏ព័ត៌មានពិតមិនពិតហើយហើយយើងដឹងថាអ្វីជាព័ត៌មានអ្វីដែលពុំមែនជាព័ត៌មានបាទដូចជាតាមពិតមែនតើនោះដូចជាការកំសាន្តនេះក៏ជាព័ត៌មានដែរបាទការផ្ដល់នៅចំណេះដឹងមេថាការផ្ដល់ជាចំណេះដឹងជាចំណៃអារម្មណ៍ក៏ចាត់ទុកជាព័ត៌មានដែរបាទគាត់ថាជាព័ត៌មានបែបកំសាន្តបាទព័ត៌មានបែបផ្ដល់ជាចំណេះដឹងថ្មីជាព័ត៌មានបែបផ្ដល់ចំណៃគេថាផ្ដល់ចំណៃទៅដល់ខួរក្បាលបាទផ្ដល់បែបការកំសាន្តនិងផ្ដល់ជាព័ត៌មានព្រឹត្តិការណ៍ឬក៏លក្ខណៈសង្គមផ្សេងៗបាទអញ្ចឹងអទាំង4នេះគឺវិស័យឬក៏ធាតទាំង4នៃព័ត៌មានយើងត្រូវសិក្សាស្វែងយល់ចំណុចទាំង4នេះទើបយើងមើលឃើញថាប្រព័ន្ធផ្សព្វផ្សាយរបស់យើងឬក៏ព័ត៌មានរបស់យើងវាមានលក្ខណៈបែបម៉េចខ្លះបាទហើយព័ត៌មានពិតឬក៏មានការប្រឌិតម៉េចខ្លះយើងមើលក្នុងខ្លឹមសារព័ត៌មានមួយចំនួននៅពេលដែលយើងដឹងពីចំណុចទាំង4នេះដឹងថាព័ត៌មានហ្នឹងដូចជាកម្រិតវានៅត្រឹម 40% ហើយព័ត៌មានហ្នឹងអ្នកអានណាអ្នកអានឬក៏អ្នកមើលក្នុង Facebook ហ្នឹងគាត់អូព័ត៌មាននេះប្រហែលត្រឹមតែ 30% ត្រឹម 20% ឯងអត់ទាន់ដល់ 50% ពួកគាត់អត់ទាន់មានឯកសារបញ្ជាក់ពីអាជ្ញាធរអត់ទាន់មានសម្លេងសម្ភាសរបស់ស្ថាប័នជំនីពពាន់ទេបាទហ្នឹងហើយអញ្ចឹងបន្តទៅមុខទៀតបាទខ្ញុំបញ្ជាក់បន្ថែមទៅលើអានេះគឺគេថាប្រព័ន្ធសាធារគមនាគមន៍សាធារណៈមាន4វិស័យហ្នឹងដែលក្នុងនោះមានវិស័យព័ត៌មានមានវិស័យទំនាក់ទំនងសាធារណៈការផ្សព្វផ្សាយនិងការកំសាន្តអញ្ចឹងវិស័យទាំង4នេះវាខុសគ្នាទៅតាមទិដ្ឋភាព2សំខាន់ទី1គឺអឆោបាទអេកាឡិចជាតម្លៃនៃព័ត៌មានដែលសំខាន់បាទតម្លៃនៃព័ត៌មានដែលមានលក្ខណៈសំខាន់ហើយដែលសំដៅទៅរកភាពខុសប្លែកគ្នា
បាទទៅតាមប្រពៃណីរវាងការពិតនិងការប្រឌិតបាទហើយសារគមនាគមន៍ជាទូទៅវាបើមានលក្ខណៈស្មុគស្មាញបាទម្លោះហើយលក្ខណៈការពិតឬក៏ការប្រឌិតជើងមើលទៅវាមានទំនាក់ទំនងគ្នាតែម្ដងបាទនៅលាយឡំគ្នាដែលពិបាកក្នុងការចែកផ្ដាច់គ្នាបាទចែកដាច់ពីគ្នាហើយវាមានការលាតសន្ធឹងទាំងការពិតផងបាទការពិតផងមិនមានថាការពិតទាំងស្រុងប៉ុន្តែបូកជាមួយនឹងការប្រឌិតពិតទាំងស្រុងបូកជាមួយនឹងការប្រឌិតដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងបាទអញ្ចឹងមួយទៀតនោះគឺប្រឌិតទាំងស្រុងមានថាមានការប្រឌិតហើយតែបច្ចេកនៅព័ត៌មានមិនពិតអញ្ចឹងមានថាប្រឌិតទាំងស្រុងបាទអត់មានការពិតហើយមានការប្រឌិតបន្ថែមអញ្ចឹងព័ត៌មានអត់ពិតទេបាទអញ្ចឹងទិដ្ឋភាពទាំងពីរនេះបាទមានទាំងឈោទាំងអឈោទាំងអដេកហ្នឹងកម្មនិគមបាទគឺវាតកតងទៅនឹងប្រភពដើមនៃព័ត៌មានអីមួយអញ្ចឹងគោលដៅឬក៏ប្រភពនៃប្រព័ន្ធសារគមនាគមន៍បាទគឺទទួលស្គាល់ដោយមានលក្ខណៈពិសេសពីប្រភពខាងក្រៅហើយជ្រើសរើសដោយបាទអ្នកអានម្នាក់ឬក៏ស្ថាប័នណាមួយឬក៏ក្រុមអតិថិជនណាមួយបាទហើយយោងតាមទស្សនៈអ្នកសារព័ត៌មានមានថាគឺជាការផ្សំចូលគ្នាបាទសារព័ត៌មានគឺជាការផ្សំចូលគ្នាដែលមានលក្ខណៈពិតស្ទើរទាំងស្រុងចំណែកឯប្រភពបាទនៃសារគមនាគមន៍គឺភាគច្រើនគឺត្រូវបានជ្រើសរើសហើយកំណត់ដោយប្រព័ន្ធខាងក្នុងមានថាដោយលក្ខណៈខាងក្នុងមានន័យថាយើងកំណត់ភាគីពាក់ព័ន្ធមានផ្នែកភាគីណាខ្លះបាទហ្នឹងគេហៅថាសារព័ត៌មានហើយមានថាជាព័ត៌មានដែលមានលក្ខណៈពិតស្ទើរទាំងស្រុងបាទហើយបូកផ្សំជាមួយនឹងប្រភពខាងក្នុងនិងខាងក្រៅបាទបន្ថែមទៀតបើឲ្យតាមការរាយការណ៍របស់សារព័ត៌មានមួយបាទរបស់សារព័ត៌មានពិភពលោកគឺ BBC លោក David Lloyd គាត់បានជំទាស់ថាកិច្ចការរបស់អ្នកសារព័ត៌មានជនិតជការគឺស្វែងរកឲ្យឃើញថាតើមានអីកំពុងតែកើតឡើងហើយយើងមិនត្រូវយកខ្លួនទៅពាក់ព័ន្ធនៅក្នុងរឿងនោះឡើយហើយប្រសិនបើមានដំណោះស្រាយបាទទៅលើជំទំនាស់យើងត្រូវតែរាយការណ៍អំពីរឿងនោះតាមការពិតយើងមិនត្រូវលូកដៃចូលទៅក្នុងបញ្ហានោះទេនិយាយជាសាមញ្ញអ្នកសារព័ត៌មានបើគួរកុំប៉ះពាល់ជាមួយនឹងរឿងនោះហើយរាយការណ៍តែការពិតប៉ុន្តែមានអ្នកសារព័ត៌មានខ្លះគាត់បានវិនិច្ឆ័យថាភាពអព្យាក្រឹតបាទនឹងការផ្ដាច់ខ្លួនចេញបង្ហាញពីភាពមិនលំអៀងនិងមានក្រមសីលធម៌ចំពោះជនរងគ្រោះនិងជនល្មើសបាទហើយមានអ្នកសារព័ត៌មានខ្លះគាត់និយាយថាសារព័ត៌មានពុំមែនជាការងារបែបអព្យាក្រឹតទេបាទនឹងធ្វើដូចមនុស្សយន្តដែរបាទក្នុងនេះគាត់មានគាត់ចង់មានន័យថាជាការងារអាជីពដែលមានក្រមសីលធម៌បាទអញ្ចឹងនេះគឺជាមតិយោបល់same ពីគ្នារបស់អ្នកសារព័ត៌មានធំបាទប៉ុន្តែយើងសរុបជារួមអញ្ចឹងអ្នកសារព័ត៌មានឬក៏ព័ត៌មានមានន័យថាយើងត្រូវតែអនុវត្តប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈហើយតាមទស្សនៈរបស់អ្នករកមានបបិសោតគឺកុំយកខ្លួនរបស់យើងទៅពាក់ព័ន្ធជាមួយនឹងករណីនោះមានតែក្នុងសាច់រឿងរបស់នឹងក្នុងនឹងរហូតដល់និយាយមែនទែនយើងឧទាហរណ៍ថាទាំងការឡាយរបស់យើងឧទាហរណ៍ថាយើងទៅយកព័ត៌មានយើងឡាយជាក់ស្ដែង
ហើយយើងឃើញទិដ្ឋភាពជាក់ស្ដែងហើយយើងឧទាហរណ៍ថាឃើញមានភាគីជនរងគ្រោះនិងភាគីម្ខាងទៀតដែលគេថាជាភាគីដែលមានលក្ខណៈដូចជាមិនត្រឹមត្រូវមកប្រព្រឹត្តអីជាជនគេថាជាជនសង្ស័យអញ្ចឹងណាប៉ុន្តែអ្នកសារព័ត៌មានពេលគាត់ទៅដល់គាត់ឡាយថាអូឥឡូវនេះជនសង្ស័យឬក៏លោកនេះកំពុងតែសម្លុតកំពុងតែគំរាមកំហែងតើសម្ដីពាក្យថាគំរាមកំហែងឬក៏កំពុងតែសម្លុតនឹងជាភាសារបស់នារីជាភាសារបស់ប្រជាជនគាត់លើកឡើងឬក៏ជាភាសារបស់អ្នកសារព័ត៌មានបាទអញ្ចឹងបើសិនជាព័ត៌មានមួយឬក៏ក្នុងហេតុការណ៍ណាមួយឬក៏យើងក្នុងនាមជាអ្នករាយការណ៍ព័ត៌មានភ្លាមៗយើងត្រូវតែប្រកាន់ខ្ជាប់ខ្ជួននៅសកម្មភាពដែលក្នុងនោះយើងបានលើកឡើងមិញខ្លះហើយទៅមុខទៀតខ្ញុំនឹងបញ្ជាក់បន្ថែមគឺកុំយកខ្លួនរបស់យើងទៅពាក់ព័ន្ធនៅក្នុងរឿងនោះសូម្បីតែភាសាមានន័យថាយើងឃើញអីយើងរៀងការហ្នឹងប៉ុន្តែកុំបន្ថែមកុំបំផោងកុំបំភាន់បំភ្លៃបន្ថែមទៀតណាគណនាំឲ្យមានការយល់ច្រឡំហើយយើងទៅជាមិនមែនជាអ្នកសារព័ត៌មានទេបាទមួយចំណុចទៀតអ្នកសារព័ត៌មានក៏ត្រូវតែមានចំណុចមួយទៀតគឺគេថាសច្ចៈវិនិច្ឆ័យនិងសុភៈវិនិច្ឆ័យអញ្ចឹងយើងវិភាគកន្លែងហ្នឹងតិចមើលសុភៈវិនិច្ឆ័យនិងសច្ចៈវិនិច្ឆ័យហ្នឹងមិនទៅបាទអញ្ចឹងសច្ចៈវិនិច្ឆ័យវាមានតម្លៃប្រហាក់ប្រហែលទៅនឹងទស្សនៈថាដែលថាអ្នកសារព័ត៌មានគឺអព្យាក្រឹតមិនជ្រៀតជ្រែកពុំប្រើអារម្មណ៍ពលគឺឃើញអីថាហ្នឹងបាទមិនជ្រៀតជ្រែកមិនប្រើអារម្មណ៍ឃើញអីថាហ្នឹងបាទអញ្ចឹងរឿងដែលពុំអាចទៅរួចអញ្ចឹងអ្នកសារព័ត៌មានពេលខ្លះមានអារម្មណ៍ថាខឹងឬក៏មានគំនិតប្រតិកម្មតបទៅនឹងរឿងអីមួយដែលពុំដែលកំពុងតែរាយការណ៍ដូចខ្ញុំបានលើកឡើងមកអញ្ចឹងគាត់មានអារម្មណ៍ប្រើអារម្មណ៍របស់គាត់ប្រើចិត្តរបស់គាត់នឹងមានថាគាត់ឃើញហេតុការណ៍នឹងមិនគួរណាលោកនេះធ្វើអញ្ចឹងមិនគួរណាលោកធ្វើអញ្ចឹងឯងគាត់ប្រើភាសានឹងហើយប្រើកាយវិការនឹងហើយសំឡេងរបស់គាត់ដូចខឹងណាម្នាក់ក្នុងហេតុការណ៍នឹងអញ្ចឹងមានថាគាត់មិនត្រឹមតែយកព័ត៌មានគាត់ទៅចូលរួមក្នុងសកម្មភាពនឹងដែរទៅចូលរួមសកម្មភាពនឹងដែរបាទហើយការដែលព្យាយាមបំភ្លេចឬក៏ជៀសឲ្យផុតពីអារម្មណ៍ឬក៏ទស្សនៈទាំងអស់នេះវាពិបាកផ្លាស់ប្ដូរបន្តិចហើយបាទគាត់បានលើកឡើងអ្នកសារព័ត៌មានបទពិសោធន៍មុនគាត់ថាវាពិបាកធ្វើការផ្លាស់ប្ដូរបន្តិចអញ្ចឹងចំណុចនេះមានន័យថាការព្យាយាមបំភ្លេចឬក៏ការដែលជៀសវាងឲ្យផុតពីអារម្មណ៍ឬក៏ទស្សនៈផ្ទាល់ខ្លួនរបស់យើងទាំងអស់នេះហើយដែលនឹងធ្វើឲ្យគេមានការផ្លាស់ប្ដូរនៅសេចក្តីសម្រេចចិត្តដែលគេនឹងអាចធ្វើឲ្យដែលធ្វើឲ្យមានការរៀបការឬក៏យើងជាអ្នករៀបការព័ត៌មាននឹងគួររៀបការយ៉ាងដូចម្តេចមានថាដឹងថាគួររៀបការបែបមិនមានថាយើងគ្រប់គ្រងអារម្មណ៍ខ្លួនឯងក្នុងនាមជាអ្នកសារព័ត៌មានណាក្នុងន័យនេះមានន័យថាយើងត្រូវតែព្យាយាមធ្វើវាបាទព្យាយាមមានថាព្យាយាមកុំខ្វល់កុំគិតពីអារម្មណ៍ខ្លួនឯងចំពោះករណីហ្នឹងចំពោះហេតុការណ៍ហ្នឹងយើងគ្រាន់តែដឹងថាហេតុការណ៍ហ្នឹងវាកើតឡើងក្នុងរូបភាពបែបម៉េចរៀបការក្នុងរូបភាពបែបណាហើយជើងត្រូវនិយាយក្នុងក្របខ័ណ្ឌបែបមិនខ្លះក្នុងនាមជាអ្នកសារព័ត៌មានក្នុងហេតុការណ៍ហ្នឹងមានអីបែបហ្នឹងអញ្ចឹងបើសិនជាយើងមិនទទួលស្គាល់នៅសក្តីលំអៀងមានថាការលំអៀងការចាប់ផ្ដើមលាក់មុខនៅពីក្រោយមានថាការដែលយើងធ្វើព័ត៌មានបែបដូចយើងធ្វើបែបដូចលំអៀងមានលក្ខណៈលំអៀងឬក៏ក្នុងន័យនេះគាត់ប្រើពាក្យថាប្រពៃណី
ប្រពៃណីនៃការរៀបការព័ត៌មានដែលអនុវត្តពីមុនមកខុសឆ្គងដែលនាំធ្វើឲ្យដែលធ្វើឲ្យមានការយល់ច្រឡំផន់ច្រឡំថាការព័ត៌មានគឺជាការពិតមានន័យថាការណាដែលយើងមិនបានដកខ្លួនចេញពីការលំអៀងចេញពីការប្រើអារម្មណ៍ខ្លួនឯងនៅក្នុងការរៀបការនឹងទេធ្វើឲ្យអ្នកមើលអ្នកអានឬក៏អ្នកទស្សនានឹងគាត់មានអារម្មណ៍ឬក៏ការយល់ឃើញមកគាត់ថាការពិតវាអញ្ចឹងមែនព្រោះអ្នកសារព័ត៌មានក៏ថាអញ្ចឹងដែរបាទប៉ុន្តែតាមពិតទៅអ្នកសារព័ត៌មានមួយចំនួនគាត់គ្រាន់តែឃើញហេតុការណ៍នឹងមួយផ្លែតនឹងគាត់ដូចដឹងថាខ្លួនគាត់នឹងបានដឹងពីមុនច្រើនអញ្ចឹងប៉ុន្តែទោះបីជាអ្នកសារព័ត៌មានគាត់បានដឹងឬក៏បានមានឯកសារនៅក្នុងដៃច្រើនពីមុនបែបមិនក៏ដោយក៏យើងត្រូវធ្វើក្នុងក្របខ័ណ្ឌនៃភាពជាអ្នកសារព័ត៌មានតែប៉ុណ្ណោះយើងមិនអាចដើរតួជាសមត្ថកិច្ចផងជាតឡាការផងឬក៏ជាអីមួយផងនៅក្នុងនោះទេបាទអញ្ចឹងចំណុចនេះមានន័យបែបហ្នឹងឧទាហរណ៍សារព័ត៌មានប្រើពាក្យថាគេថាណាឮគេថាណាដូចខ្ញុំបានបញ្ជាក់ហ្នឹងឮគេថាថាអញ្ចេះថាអញ្ចោះប៉ុន្តែនឹងណានាថាទេបាទអត់មានប្រភពច្បាស់លាស់បាទនិយាយពាក្យមួយទៀតគេថាគេគិតថាបាទអញ្ចឹងនៅពេលដែលគាត់និយាយថាគេថាហ្នឹងអ្នកមើលគាត់គិតថាប្រកាសជាមើលប្រកាសជារឿងហ្នឹងអញ្ចឹងមែនណាអញ្ចឹងតើណាណានិយាយណាណាគិតណាណាឃើញណាណាអានណាណាស្ដាប់ណាណាមើលបាទអញ្ចឹងយើងត្រូវតែធ្វើបែបម៉េចដកខ្លួនចេញពីចំណុចទាំងអស់ហ្នឹងបាទមានថាប្រហែលហ្នឹងដកខ្លួនចេញបាទអញ្ចឹងសច្ចៈវិនិច្ឆ័យក៏វាអាចបង្កើតនៅរឿងនៃផ្ទៃខាងលើហើយយពូលគឺប្រើពាក្យសាមញ្ញថាឃើញអីថាហ្នឹងបាទសច្ចៈវិនិច្ឆ័យឃើញអីថាហ្នឹងប៉ុន្តែក្នុងនោះគេថាការពិពណ៌នាដែលនៅរឿងរ៉ាវដែលកើតឡើងដែលមិនច្បាស់លាស់ឬក៏មិនស៊ីជម្រៅធ្វើឲ្យឃើញធ្វើឲ្យយើងមិនអាចមើលឃើញថាតើរឿងនោះវាបានកើតឡើងដោយម្តេចទេអញ្ចឹងហើយយើងមិនអាចធ្វើការកែប្រែឬក៏បន្ថែមបន្ថយបន្ថែមឬក៏កាត់បន្ថយនៅមធ្យោបាយឬក៏ការស្វែងរកនៅដំណោះស្រាយណាមួយទេបាទពាក្យកន្លឹះនៅក្នុងនាមជាអ្នកសារព័ត៌មានខ្ញុំសូមចែករំលែកបាទនៅពាក្យមួយគេថាអ្នកយាមទ្វារអញ្ចឹងអ្នកយាមទ្វារនេះគឺជាពាក្យរបស់លោកគ្រូដែលគាត់បានបង្ហាញនៅក្នុងសិក្ខាសាលាហើយគាត់យោងតាមទ្រឹស្ដីរបស់អ្នកសារព័ត៌មានដែលទ្រឹស្ដីនេះទ្រឹស្ដីអ្នកយាមទ្វារនេះត្រូវបានបង្កើតឡើងដំបូងដោយបាទអ្នកចិត្តសាស្ត្របាទដែលឈ្មោះថាបាគុតលរិនបាននៅឆ្នាំ1943អញ្ចឹងពាក្យនេះគឺសំដៅទៅលើការច្រោះព័ត៌មានបាទមុនពេលធ្វើការផ្សព្វផ្សាយមិនថាសម្រាប់ការបោះពុំផ្សាយឬក៏តាមរយៈរលកសំឡេងមានវិទ្យុមានទូរទស្សន៍បាទតាមរលកធាតុអាកាសអ៊ីនធឺណិតឬក៏ប្រព័ន្ធសារគមនាគមន៍ផ្សេងផ្សេងទៀតទេបាទអញ្ចឹងពាក្យថាអ្នកយាមទ្វារនេះគឺសំខាន់មែនទែនបាទ gatekeeping អ្នកយាមទ្វារក្នុងន័យនេះគឺគាត់ចង់សម្ដៅលើថានៅពេលដែលយើងតាំងខ្លួនតាំងនាមខ្លួនឬក៏យើងខ្លួនយើងគឺជាអ្នកសារព័ត៌មានយើងត្រូវដឹងថាយើងប្រៀបបានទៅនឹងអ្នកយាមទ្វារអញ្ចឹងយើងដឹងថាណាចេញដឹងថាណាចូល
បាទហើយពិតតែដឹងតែចេញដឹងតែចូលប៉ុន្តែចូលចេញហ្នឹងគេធ្វើអីបាទក្នុងសកម្មភាពអីមិនមែនគេដឹងមិនមែនដឹងថានឹងចូលហើយធ្វើរាយការបំពោងបន្ថែមដឹងនឹងចេញទៅធ្វើការរាយការបំពោងបន្ថែមឬក៏កាត់បន្ថយព័ត៌មាននឹងចោលមិនមែនមានថាយើងជាអ្នកយាមទ្វារឬក៏ព័ត៌មានដែលដំណើរការដោយការច្រោះនឹងយើងកាត់បន្ថយព័ត៌មាននឹងប៉ុន្តែយើងត្រូវតែច្រោះព័ត៌មានមានថាយើងឆ្លងកាត់ធាតទាំង4នេះដែលខ្ញុំបានលើកឡើងមានថានៅពេលដែលយើងបានទទួលព័ត៌មានឬដំណឹងមួយមានការរាយការណ៍បឋមពីសហគមន៍មកឬក៏ពីភ្នាក់ងារយើងនៅតាមខេត្តតាមតំបន់ផ្សេងផ្សេងមកអញ្ចឹងនៅពេលដែលមកដល់យើងយើងតាំងខ្លួនយើងជាអ្នកយាមទ្វារឬក៏ជាអ្នកដែលសារព័ត៌មានដែលប្រកបដោយវិជ្ជាជីវៈយើងត្រូវធ្វើការច្រោះព័ត៌មានហ្នឹងមុននឹងធ្វើការផ្សាយមានន័យថាច្រោះបែបម៉េចយើងដឹងថាព័ត៌មានហ្នឹងព័ត៌មានប្រភពមកពីខាងណាអ្នកណាអ្នកនិយាយកើតឡើងនៅពេលណាបាទហើយផលប៉ះពាល់ទៅលើអីខ្លះហើយនៅពេលដែលគាត់ធ្វើការផ្សព្វផ្សាយទៅមានរឿងអីកើតឡើងខ្លះហើយបើសិនជាគាត់មានផ្សាយចំណេញអីខ្លះហើយវាខាតអីខ្លះបាទអញ្ចឹងវារៀងផ្ទុយជាមួយនឹងពាក្យថាឃើញអីថានឹងបន្តិចប៉ុន្តែអ្នកសារព័ត៌មានត្រូវយកទាំងពីរយ៉ាងទៅប្រើប្រាស់ដើម្បីឲ្យគោលដៅដែលយើងថាយើងជាអ្នកសារព័ត៌មានជួយសង្គមនឹងយើងត្រូវយកមកប្រើប្រាស់បានវាជួយពិតជាជួយចូលរួមចំណែកក្នុងការជួយសង្គមពិតមែនដោះស្រាយបញ្ហាក្នុងសង្គមពិតមែនមានន័យថាឃើញព័ត៌មានដែលមួយកើតឡើងយើងត្រូវធ្វើការវិភាគបាទរកព័ត៌មានឲ្យឃើញថាព័ត៌មាននឹងពិតឬក៏មិនពិតហើយពិតក្នុងកម្រិតណាហើយនៅពេលយើងធ្វើការផ្សាយយើងផ្សាយក្នុងកម្រិតណារហូតដល់យើងមានច្បាប់ស្តីពីរបបសារព័ត៌មានចំនួនក៏បានដាក់បញ្ចូលខ្លឹមសារមួយចំនួនដែលតកតងទៅនឹងពាក្យថាអ្នកយាមទ្វារនឹងដែរបាទមានន័យថាព័ត៌មានណាខ្លះដែលគួរផ្សាយព័ត៌មានណាខ្លះដែលកំពុងផ្សាយក្នុងនាមជាអ្នកសារព័ត៌មានបាទអញ្ចឹងគ្រូបង្រៀនក្នុងន័យនេះគាត់ថាគ្រូបង្រៀនឬក៏អ្នកសារព័ត៌មានឬក៏មន្ត្រីតំណែងសាធារណៈឬអ្នកដែលមានអាជីពស្រដៀងគ្នានេះក៏ចាត់ទុកថាជាអ្នកយាមទ្វារដែរអ្នកទាំងអស់នេះគឺជាអ្នកដែលសម្រេចថាតើព័ត៌មានមួយណាដែលគួររាយការណ៍ឬក៏បង្ហាញទៅដល់សាធារណជនការច្រោះព័ត៌មាននេះគឺកើតឡើងនៅគ្រប់ដំណាក់កាលនៃរចនាសម្ព័ន្ធសារព័ត៌មានចាប់តាំងតែពីអ្នករាយការណ៍បាទដែលត្រូវតែសម្រេចថាតើប្រភពមួយណាដែលគួរជ្រើសរើសដើម្បីយកមកសរសេររឿងទៅដល់អ្នកនិពន្ធនិយុត្តដើម្បីធ្វើការសម្រេចថាតើរឿងនោះបាទគួរបោះពុម្ពផ្សាយឬក៏យកមកឬក៏ប្រមូលយកមកដើម្បីធ្វើការរសារទុកនិងធ្វើការផ្សព្វផ្សាយរួមទាំងម្ចាស់ស្ថាប័នបាទទាំងកសែតទាំងអ្នកពាណិជ្ជកម្មផ្សេងៗទៀតបាទបុគ្គលទូទៅក៏អាចក្លាយជាអ្នកយាមទ្វារដែរមានថាប្រជាជនសាមញ្ញអ្នករកស៊ីសាមញ្ញធម្មតាក៏គាត់អាចក្លាយជាអ្នកយាមទ្វារដែរព្រោះការសម្រេចចិត្តថាតើព័ត៌មានអីដែលគួរសរសេរនៅក្នុង email ឬក៏ក្នុង blog របស់យើងហ្នឹងហ្នឹងហើយអញ្ចឹងមានន័យថាអ្នកយាមទ្វារគាត់ត្រូវមានមូលដ្ឋាន
បាទមានមូលដ្ឋានមិនតាំងប្រជាជនសាមញ្ញធម្មតាក៏គាត់អាចដើរតួជាអ្នកយាមទ្វារដែរឧទាហរណ៍ក្នុងរឿងនេះមិនក្នុងករណីនេះមិនក៏លើកឧទាហរណ៍ថាការធ្វើអាជីវកម្មណាមួយមុនការសម្រេចចិត្តបើករបរណាមួយក៏គាត់ត្រូវវិភាគតើតើរបរនេះគេធ្លាប់បើកនៅអាចបើកនឹងជោគជ័យប៉ុន្មានអ្នកបរាជ័យប៉ុន្មានអ្នកហើយគាត់គួរបើកទេបើគាត់ជាមនុស្សដែលមានសមត្ថភាពប៉ុណ្ណឹងកម្រិតប៉ុណ្ណឹងត្រឡប់ទៅរកអ្នកព័ត៌មានវិញតបអ្នកព័ត៌មានមានថាតើគាត់គួរផ្សាយទីព័ត៌មាននឹងបើគាត់ទើបតែទទួលបានប្រភពប៉ុណ្ណឹងហ្នឹងហើយតើគាត់គួរផ្សាយទីបើព័ត៌មាននឹងវាពាក់ព័ន្ធជាមួយនឹងបទល្មើសបែបអញ្ចឹងហ៎តើគាត់គួរផ្សាយក្នុងកម្រិតណាហើយមិនគួរផ្សាយក្នុងកម្រិតណាបាទ